bằng này xuất đây nè cái này bà nhận cái này nhóm lực dùng là bị ông lệ anh ấy dùng riêng bị ông lệ thôi ta biết là riêng bịแต่ตรงแต่นังสกรรมเพหรือก็ตลอดประจำไงวะจังองเลยหาทา daily routine English vocabulary วะจังvocabulary ก็ตาปีหรือก็วิกศัพท์มาจังปีองเลยได้แต่ตรงแต่นังสกรรมเพหรือก็កិច្ចការងារประจำថ្ងៃបាទតោះឥឡូវយើងចាប់ផ្ដើមសិក្សាតគ្នាទៅអញ្ចឹងពាក្យទី1គឺពាក្យ wake up បាទអញ្ចឹង wake up នេះគឺជា phrasal verb បាទហៅកន្សំកិរិយាសព្ទណាបាទអញ្ចឹងអង់គ្លេសគេបកថាភ្ញាក់ពីគេងបាទអញ្ចឹងភ្ញាក់ពីគេងប៉ុន្តែភ្ញាក់ហ្នឹងយើងដឹងខ្លួនពីការគេងប៉ុន្តែយើងអត់ទាន់ងើបពីក្រែដែលយើងដេកឬក៏គេងហ្នឹងទេបាទអញ្ចឹងគេហៅ wake up wake up ណាប៉ុន្តែពេលភាសានិយាយគឺគេនិយាយជាប់គ្នាតែម្ដងគឺ wake up បាទអញ្ចឹងឥឡូវឧទាហរណ៍ទី1គឺ I usually wake up at 6 a.m. every morning បាទអញ្ចឹង I usually wake up at 6 a.m. every morning អញ្ចឹង usually នេះបកថាជាធម្មតាបាទអញ្ចឹងនេះភ្ញាក់ពីគេងហើយ AM នេះគឺតំណាងឲ្យពេលព្រឹកបាទបើ PM គឺពេលល្ងាចបាទអញ្ចឹង every ជារៀងរាល់មុននេះពេលព្រឹកបាទអញ្ចឹងយើងបកសរុបមកវិញមានន័យថាជាធម្មតាខ្ញុំឬក៏ខ្ញុំជាធម្មតាភ្ញាក់ពីគេងណាភ្ញាក់ពីគេងនៅម៉ោង6ព្រឹកនៅម៉ោង6ព្រឹកជារៀងរាល់ព្រឹកបាទឬក៏ជារៀងរាល់ថ្ងៃអញ្ចឹងក៏បានដែរតែយើងបកតាមពាក្យទៅនេះជារៀងរាល់ព្រឹកបាទហើយទី2 the loud noise outside might wake up the baby the loud noise outside might wake up the baby ចឹង loud noise មានថាសំឡេងឮខ្លាំង outside គឺនៅខាងក្រៅ might ឡើយនេះយើងបកថាអាចបាទហើយ baby គឺកូនងាក៏ទារកណាបាទចឹងយើងបកមកវិញសរុបមកចឹងមានថាសំឡេងដែលឮខ្លាំងដែលនៅខាងក្រៅហ្នឹងគឺអាចធ្វើឲ្យកូនភ្ញាក់ពីគេងបាទចុះ baby នេះបើយើងនិយាយខ្លួនឯងគឺថាកូនរបស់យើងអញ្ចឹងណាបាទហើយដល់បើទៀតថាបងថាទារកបាទហើយទី2គឺពាក្យ hit the snooze ណា hit the snooze button បាទ button នេះមានថាបតុងខ្មែរយើងបកថាបតុងហើយ snooze នេះគឺម៉ោងរោបាទដល់ hit តនេះគឺចុច hit ហ្នឹងគឺជាកិរិយាសព្ទបាទអញ្ចឹងយើងបកជា clear ទាំងអស់គឺថាចុចប៊ូតុងដើម្បីផ្អាកម៉ោងរោបាទចុចប៊ូតុងដើម្បីផ្អាកម៉ោងរោក៏ឬក៏ចុចប៊ូតុងបិទម៉ោងរោហ្នឹងបាទអញ្ចឹងឧទាហរណ៍ I often hit the snooze button 2 or 3 times before getting up បាទអញ្ចឹងមានន័យថាខ្ញុំជារឿយឬក៏ខ្ញុំតែងតែចុចប៊ូតុងផ្អាកម៉ោងចុចប៊ូតុងលាការអញ្ចឹងណាឬក៏ប៊ូតុងម៉ោងរោនៅលើទូរស័ព្ទរបស់យើងបាទអញ្ចឹងខ្ញុំតែងតែចុចឬក៏ខ្ញុំជារឿយតែងតែចុចប៊ូតុងផ្អាកម៉ោងរោ2ឬក៏3ដងមុននឹងខ្ញុំក្រោកពីគេងចឹងពិចារណាគឺយើងទាំងអស់គ្នាគឺបែបហ្នឹងបាទចឹងពេលព្រឹកយើងមិនងាយងើបបានទេអញ្ចឹងយើងចុចពីរដងទៅបានយើងងើបមកបានហើយតទៀត don't hit the snooze button if you want to wake up on time
don't hit the snooze buttons if you want to wake up on time ចឹងមានន័យថាកុំចុចប៊ូតុងផ្អាកម៉ោងរោទៀតបើសិនបើអ្នកចង់ភ្ញាក់ឲ្យទាន់ពេលចាំថាពេលដែលរោម្ដងហើយយើងកុំចុចវាយើងងើបមកម៉ោងអញ្ចឹងណានឹងមានន័យបែបហ្នឹងហើយតទៀតគឺពាក្យ get up ចឹង get up នេះគឺជា phrasal verb ដែរគឺមានតែកន្សោមកិរិយាសព្ទមានថាយើងក្រោកពីគេងបាទចឹងពាក្យ wake up ហ្នឹងគឺយើងភ្ញាក់ពីគេងយើងខុសគ្នាក្រោកមានថាយើងក្រោកដើរចេញពីក្រែយើងដេកណាឬក៏ក្រែយើងគេងបាទចឹង get up ចឹងឧទាហរណ៍ after waking up I stay in bed for a few minutes before I get up ចឹងមានន័យថាមិនទាន់ពីភ្ញាក់ពីគេងខ្ញុំនៅលើក្រែណាចឹងខ្ញុំគេងនៅលើក្រែរយៈពេល2ទៅ3នាទីមុននឹងខ្ញុំក្រោកពីគេងបាទទៅទៀត what time do you usually get up on weekends what time do you usually get up on weekends បាទចឹងមានន័យថាតើអ្នកជាធម្មតាក្រោកពីគេងណាក្រោកពីគេងនៅម៉ោងប្រហែលដែរនៅថ្ងៃចុងសប្តាហ៍បាទចឹងយើងសួរអញ្ចឹងណាបាទចឹងជាសំណួរឥឡូវនេះយើងអាចឆ្លើយខ្លួនឯងបានប៉ុន្តែខ្ញុំលើកជាឧទាហរណ៍ទេបាទអត់មានចម្លើយយកអ្នកអរគ្នាទេហើយឥឡូវទៅទៀតគឺតើយើងគោពីគេងមកយើងរៀបចំក្រែដេកចារៀបចំក្រែអង់គ្លេសហៅថា make the bed គឺរៀបចំក្រែចឹងយើងបត់មុងបត់ភួយអត់អីចឹងណាបាទចឹងអង់គ្លេសឥឡូវយើងឧទាហរណ៍ my mother taught me to make the bed as soon as I get up បាទចឹងពាក្យ taught ចឹងនេះគឺមកពាក្យ teach ចឹងមកកិរិយាសព្ទផ្ទុំទី2គឺ taught វិញចឹង my mother មានថាម្ដាយរបស់ខ្ញុំឬក៏ម៉ាក់របស់ខ្ញុំបានបង្រៀនខ្ញុំឲ្យរៀបចំក្រែណារៀបចំក្រែគេងភ្លាមនៅពេលដែលខ្ញុំក្រោកពីគេងទៅទៀត it's only take 2 minutes to make the beds it's only take 2 minutes to make the beds ចឹងមានន័យថាវាចំណាយពេលតែ2នាទីប៉ុណ្ណោះដើម្បីរៀបចំក្រែគេងឲ្យហើយបាទចឹងឡើយយើងបន្តនេះគឺពាក្យ go to យើងទៅបន្ទប់ទឹកចឹងបន្ទាប់ពីយើងរៀបក្រែគេងមកយើងទៅបន្ទប់ទឹកគឺអង់គ្លេសហៅថា go to the toilet ឬក៏ use the restroom ចឹងយើងទៅបន្ទប់ទឹកបាទចឹងthe first thing I do after getting up is go to the toilet ចឹងមិនថារឿងដំបូងដែលខ្ញុំធ្វើបន្ទាប់ពីក្រោកពីគេងគឺខ្ញុំទៅបន្ទប់ទឹកបាទនឹងត្រឡប់មកយើងគឺយើងងើបពីគេងមកយើងទៅបន្ទប់ទឹកមួយអីចឹងណាបាទទៅទៀត excuse me I need to use the restroom excuse me I need to use the restroom ចឹងមានថាយើងថាសូមអធិស្ឋានណាចឹងសូមអធិស្ឋានខ្ញុំត្រូវការប្រើបន្ទប់ទឹកនឹងបានទេឬក៏បានអត់បាទចឹងយើងនិយាយបែបហ្នឹងណា excuse me I need to use the restroom ហើយតទៅទៀតយើងពាក្យ wash face បាទចឹង wash face គឺមានន័យថាលុបមុខឬក៏លាងមុខបាទជាឧទាហរណ៍ I wash my face with cold water to feel refreshed បាទ
I wash my face with cold water to feel refreshed ចឹងមានន័យថាខ្ញុំលុបមុខរបស់ខ្ញុំជាមួយនឹងទឹកត្រជាក់ដើម្បីឲ្យមានអារម្មណ៍ស្រស់ស្រាយដើម្បីមានអារម្មណ៍ស្រស់ស្រាយទៅទៀត remember to wash your face before applying cream remember to wash your face before applying cream ចឹងមានន័យថាចង់ចាំថាត្រូវលាងមុខឬក៏លុបមុខមុននឹងពេលលាបក្រែមបាទចឹងចំពោះមនុស្សស្រីលាបក្រែមហើយប្រុសលាបដូចជាsunscreen អីចឹងណាលាបការពារកម្ដៅព្រះអាទិត្យអីហ្នឹងអាហ្នឹងគេគ្រីមដែរបាទតោះឥឡូវយើងតទៅទៀតបាទតទៅទៀតគឺពាក្យដុសធ្មេញយ៉ាងដុសធ្មេញអង់គ្លេសហៅថា brush teeth គឺដុសធ្មេញចឹងdon't forget to brush your teeth after eating breakfast បាទចាំន័យថាកុំភ្លេចដុសធ្មេញរបស់អ្នកបន្ទាប់ពីញ៉ាំអាហារពេលព្រឹកហើយបាទចឹងតែយើងញ៉ាំអ្វីមួយហើយយើងត្រូវដុសធ្មេញណាកុំឲ្យខូចធ្មេញព្រោះសំដៅលើចោលធ្មេញហ្នឹងយូរធ្វើយើងពុកធ្មេញហ្នឹងណាបាទទៅទៀត you should brush your teeth at least twice a day you should brush your teeth at least twice a day ចឹងមានន័យថាអ្នកគួរតែដុសធ្មេញយ៉ាងហោចណាស់ឲ្យបាន2ដងនៅក្នុងមួយថ្ងៃបាទចឹងមួយថ្ងៃគឺគ្រូពេទ្យណែនាំយើងឲ្យដុសឲ្យបាន2ដង2ទៅ3ដងចឹងណាបាទទៀតtake ងូតទឹកណាចឹងងូតទឹកគឺអាចនិយាយបានពីរគឺ take a shower take a bath take a shower ហ្នឹងគឺថាងូតទឹកលក្ខណៈបែបការជោគ take a bath ជាងូតទឹកធម្មតាបាទចឹងឧទាហរណ៍ I prefer to take a shower in the morning to wake me up I prefer to take a shower in the morning to wake me up ចឹងមានន័យថាខ្ញុំចូលចិត្តងូតទឹកការឈូសជាងនៅពេលព្រឹកដើម្បីធ្វើឲ្យខ្ញុំភ្ញាក់ពីគេងឡើងបាទដូចក៏ធ្វើឲ្យខ្ញុំនឹងស្វាងអញ្ចឹងណាស្វាងពីការដេកហ្នឹងបាទ to wake me up ហ្នឹងទៀត after a long day it's nice to take a bath and relax បាទចឹង after a long day it's nice to take a bath and relax ចឹងមានន័យថាបន្ទាប់ពីពេលយូរពេញមួយថ្ងៃហ្នឹង after a long day ចឹងបន្ទាប់ពីមួយថ្ងៃពេញរយៈពេលយូរហ្នឹងមកវាជាការល្អណាស់បាទវាជាការល្អណាស់ក្នុងការងូតទឹកត្រាំខ្លួនហើយសម្រាកបាទចឹងតើងូតទឹកហើយដល់មកសម្រាកចឹងឥឡូវយើងតទៅទៀតគឺពាក្យ get dressed គឺស្លៀកពាក់បាទឧទាហរណ៍ after my shower I get dressed for work ចឹងមានន័យថាបន្ទាប់ពីខ្ញុំងូតទឹករួចខ្ញុំស្លៀកពាក់ទៅធ្វើការ I get dressed for work ទៀត it take him a long time to decide what to wear and get dressed ចឹងមានន័យថាគាត់ហ្នឹងគឺចំណាយពេលយូរដើម្បីសម្រេចចិត្តថាទៅស្លៀកពាក់អ្វីហើយដើម្បីស្លៀកទៅធ្វើការហ្នឹងអញ្ចឹងណាបាទ and get dressed ចឹង it take him a long time to decide what to wear and get dressed
ចាំមិនថាគាត់ចំណាយពេលយូរដើម្បីសម្រេចចិត្តថាត្រូវស្លៀកខោអាវអ្វីដើម្បីទៅធ្វើការអញ្ចឹងណាបាទទៀត comb hair ហ្នឹងគឺមានន័យថាសិតសក់បាទជាឧទាហរណ៍ I need to comb my hair before I leave the house ចឹងមានន័យថាខ្ញុំធ្វើការសិតសក់របស់ខ្ញុំមុននឹងខ្ញុំចេញពីផ្ទះបាទមុននឹងខ្ញុំចាក់ចេញពីផ្ទះទៀត she used a white tooth comb to comb her hair gently ចឹងមានន័យថានាងបានប្រើស្និត white tooth comb ហ្នឹងមានថាស្និតដែលមានថ្មិញធំដើម្បីសិតសក់របស់នាងថ្នមទៅទៀតគឺពី put on make up មានន័យថាតុបតែងមុខឬក៏លាបម្សៅជួយទៅគេហៅ make up អញ្ចឹងណាជាតុបតែងមុខលាបមុខលាបអីហ្នឹងអានេះគេហៅ make up ហ្នឹងហើយអញ្ចឹងឧទាហរណ៍ some people like to put on make up every morning អញ្ចឹងមានន័យថាមនុស្សមួយចំនួនគឺចូលចិត្តតុបតែងមុខឬក៏លាបម្សៅជារៀងរាល់ព្រឹកបាទមុនទៅធ្វើការអញ្ចឹងណាបាទទៅទៀត she only take 5 minutes to put on her makeup អញ្ចឹងមានន័យថានាងគឺចំណាយពេលតែ5នាទីប៉ុណ្ណោះដើម្បីតុបតែងមុខឬក៏ផាត់មុខរបស់នាងអញ្ចឹងណាបាទហើយទៅទៀត eat breakfast បាទឬក៏ have breakfast មានន័យថាញ៉ាំអាហារនៅពេលព្រឹកបាទអញ្ចឹងមានន័យថាឧទាហរណ៍ we usually eat breakfast together around 6:30 a.m. អញ្ចឹងបកមកវិញគឺថាយើងជាធម្មតាញ៉ាំអាហារពេលព្រឹកជុំគ្នានៅម៉ោង7ព្រឹកទៅទៀត it's important to have breakfast to start your day with energy ចឹងមានន័យថាវាគឺជាការសំខាន់ណា it's តនេះគឺ it is ណាបាទពាក្យពេញ it is ចង្សីកាត់ទៅជា it's ចឹង it's important to have ចឹងមានន័យថាវាគឺជាការសំខាន់ណាក្នុងការញ៉ាំអាហារពេលព្រឹកដើម្បីចាប់ផ្ដើមថ្ងៃរបស់អ្នកជាមួយនឹងអីដែលមានធម៌ពលបាទជុំថាយើងហូបអាហារពេលព្រឹកនឹងដើម្បីឲ្យវាមានកម្លាំងថ្ងៃនៅពេលព្រឹកហ្នឹងបាទគឺមានន័យបែបហ្នឹងណាតែយើងបកតាមន័យនេះគឺមានន័យថាដើម្បីចាប់ផ្ដើមថ្ងៃនៅពេលព្រឹកហ្នឹងដែលមានធម៌ពលទៀត drink coffee drink tea drink water បាទចាំថាផឹកកាហ្វេផឹកតែនិងផឹកទឹកបាទជាឧទាហរណ៍ many people like to drink coffee in the morning ចាំមានថាមនុស្សជាច្រើនគឺចូលចិត្តផឹកកាហ្វេនៅពេលព្រឹកបាទ remember to drink water throughout the day ចឹងមានន័យថាចងចាំថាណាត្រូវផឹកទឹកឲ្យបានពេញមួយថ្ងៃបាទចឹងមានថា remember to drink water throughout the day ចឹងមានន័យថាចងចាំថាត្រូវផឹកទឹកឲ្យបានពេញមួយថ្ងៃបាទចឹងមួយថ្ងៃយើងអាចផឹក1លីត្រទៅ2លីត្រធំបងគឺ3លីត្របាទចឹង3លីត្រអាចលើសអាចធំ2លីត្រកន្លះទៅគឺល្អសម្រាប់សុខភាពយើងចឹងតទៅពាក្យ go to work ឬ go to school មានថា go to work មានថាទៅធ្វើការ go to school ទៅសាលារៀនបាទចឹងឧទាហរណ៍ my father goes to work by car every
weekday ចឹងមានន័យថាពុករបស់ខ្ញុំឬក៏ប៉ារបស់ខ្ញុំទៅធ្វើការដោយជិះឡានជារៀងរាល់ថ្ងៃដែលគាត់ធ្វើការបាទចឹង weekday ហ្នឹងថ្ងៃធ្វើការណាបាទweekday មានថារាល់ថ្ងៃធ្វើការចឹងទី2គឺ the children go to school on the bus at 7 a.m. ចឹងមានថាក្មេងៗគឺទៅសាលារៀនតាមឡានក្រុងណាឬក៏ជិះឡានក្រុងនៅម៉ោង7ព្រឹកបាទឬក៏ក្មេងៗទៅសាលារៀនដោយជិះឡានក្រុងនៅម៉ោង7ព្រឹកតទៅទៀតពាក្យ work ជាកិច្ចសព្ទមានថាទៅធ្វើការចឹងឧទាហរណ៍ I work from 8 a.m. to 5 p.m. Monday to Friday ជំនឿថាខ្ញុំធ្វើការពីម៉ោង8ព្រឹកទៅដល់ម៉ោង5ល្ងាចហើយពីថ្ងៃច័ន្ទទៅដល់ថ្ងៃសុក្របាទចឹងធ្វើការទាំងអស់គឺ8ម៉ោងហើយដល់ទៀតគឺ she has to work late tonight to finish the project ចឹងមានថានាងត្រូវធ្វើការlate tonight មានថារៀងយប់ជ្រៅបន្តិចដើម្បីបញ្ចប់គម្រោងចឹង late tonight មានថាយប់រៀងជ្រៅបន្តិចចឹងណាបាទហើយនៅទីពាក្យ study គឺរៀនឬក៏សិក្សាហ្នឹងចឹងឧទាហរណ៍ student needs quiet time to study effectively ចឹងមានថាសិស្សគឺត្រូវការពេលវេលាស្ងប់ស្ងាត់ដើម្បីរៀនដោយមានប្រសិទ្ធភាពទៅទៀត I need to study for my exam next week ចឹងមានថាខ្ញុំត្រូវការសិក្សាសម្រាប់ការប្រឡងរបស់ខ្ញុំនៅសប្តាហ៍ក្រោយបាទ next week មានថានៅសប្តាហ៍ក្រោយទៅទៀតគឺពី attend meeting មានន័យថាចូលរួមប្រជុំនិងចូលរួមកិច្ចប្រជុំចឹងឧទាហរណ៍ I have to attend 3 meeting today ចឹងមានន័យថាខ្ញុំគឺត្រូវទៅចូលរួមកិច្ចប្រជុំចំនួន3នៅថ្ងៃនេះwe will attend the meeting online via video call ចឹងថាពួកយើងនឹងចូលរួមកិច្ចប្រជុំតាមរយៈអនឡាញហើយតាមរយៈការតាមវីដេអូឬក៏តាមការ call វីដេអូទៀត answer email or make a phone call share email មានថាឆ្លើយតប email make the phone call មានថាទេទូរស័ព្ទឬក៏ call ទូរស័ព្ទហ្នឹងបាទឧទាហរណ៍ part of my job is to answer email from clients ចឹងមានថាផ្នែកមួយនៃការងាររបស់ខ្ញុំគឺត្រូវឆ្លើយតបសារ email មានថាសារអេឡិចត្រូនិកបាទចឹងខ្មែរយើងហៅថា email ចឹងសារអេឡិចត្រូនិកពីអតិថិជនបាទ client គឺអតិថិជនឬក៏ពី customer ទៀត I need to make some phone call before lunch ចឹងមានន័យថាខ្ញុំត្រូវការទេទូរស័ព្ទមួយចំនួនទេទូរស័ព្ទទៅនរណាម្នាក់មួយចំនួនឬក៏ទូរស័ព្ទមួយចំនួនមុននឹងហូបអាហារថ្ងៃត្រង់ before lunch ទៅទៀតគឺពី take a break គឺសម្រាកអញ្ចឹងអង់គ្លេសឧទាហរណ៍ it's important to take
break every couple of hours ចឹងបើថាវាគឺជាការសំខាន់ក្នុងការសម្រាកជារៀងរាល់ណាជារៀងរាល់2ម៉ោងម្ដងបាទ couple ស្មើពាក្យ two ដែរណាចឹងយើងដាក់ every 2 of hour ក៏បាន every couple of hour ក៏បានដែរទៀត let's take a coffee breaks at 10 a.m. ចឹងមានន័យថាតោះពួកយើងសម្រាកដើម្បីហូបកាហ្វេសិនដល់ម៉ោង10ព្រឹកទៀតគឺពាក្យ it's lunch ឬក៏ have lunch មិនថាយើងញ៉ាំអាហារថ្ងៃត្រង់ចុះទៅ my colleagues and I usually eat lunch at 12 p.m. ជំនឿថាមិត្តរួមការងាររបស់ខ្ញុំហើយនៅខ្ញុំជាធម្មតាគឺញ៉ាំអាហារថ្ងៃត្រង់នៅម៉ោង12បាទនៅម៉ោង12 Where do you want to have lunch today ចឹងមានន័យថាតើអ្នកចង់ញ៉ាំអាហារថ្ងៃត្រង់នៅថ្ងៃនេះនៅកន្លែងណាដែរឬក៏តើអ្នកចង់ញ៉ាំអាហារថ្ងៃត្រង់នៅឯណាដែរនៅថ្ងៃនេះចឹងយើងបកចឹងក៏បានដែរទៀតពាក្យ go home ឬcome home បាទចឹងយើងទៅផ្ទះវិញឬក៏មុខផ្ទះវិញឧទាហរណ៍ I usually go home from work around 5:30 p.m. ចឹងមានថាខ្ញុំជាធម្មតាគឺទៅផ្ទះពីកន្លែងធ្វើការគឺកំឡុងម៉ោងពេល5កន្លះល្ងាចទៀត What time did you come home last night ចឹងមានថាតើអ្នកមកផ្ទះវិញនៅម៉ោងប្រហែលកាលពីយប់មិញឬក៏យើងនិយាយថាកាលពីយប់មិញតើអ្នកមកផ្ទះវិញនៅម៉ោងប្រហែលបងអញ្ចឹងក៏បានដែរទៀតដល់ពី exercise ឬក៏ work out មានន័យថាហាត់ប្រាណហើយ exercise ជាកិច្ចសព្ទហើយ work out ឡើយនេះគឺជាកន្សងកិច្ចសព្ទហៅ phrasal verb បាទឧទាហរណ៍ some people like to exercise at the gym after work ចឹងមានថាមនុស្សមួយចំនួនគឺចូលចិត្តហាត់ប្រាណនៅកន្លែងហាត់ប្រាណហ្នឹងបន្ទាប់ពីធ្វើការហើយទៀត I try to work out for at least 30 minutes every day ចឹងមានថាខ្ញុំព្យាយាមហាត់ប្រាណយ៉ាងហោចណាស់ឲ្យបាន30នាទីជារៀងរាល់ថ្ងៃទៀត cook dinner គឺមានថាចម្អិនអាហារពេលល្ងាចបាទចឹង my mother usually cook dinner for the family បាទជំថាម៉ាក់របស់ខ្ញុំឬក៏ម្ដាយរបស់ខ្ញុំគឺជាធម្មតាគាត់ចម្អិនអាហារសម្រាប់គ្រួសារបាទដូចយើងបងនិយាយមកចុះធម្មតាម្ដាយរបស់ខ្ញុំឬក៏ម៉ាក់របស់ខ្ញុំចម្អិនអាហារឲ្យសម្រាប់គ្រួសារ Tonight I will cook dinner myself ចាំន័យថាយប់នេះខ្ញុំនឹងចម្អិនអាហារនៅពេលល្ងាចនេះដោយខ្លួនឯងទៀត eat dinner ឬក៏ have dinner មិនថាញ៉ាំអាហារពេលល្ងាចពាក្យពីរហ្នឹងគឺស្មើគ្នាហើយឧទាហរណ៍ we often eat dinner together as a family around 7 p.m. ចឹងមានន័យថាពួកយើងតែងតែញ៉ាំអាហារពេលល្ងាចជុំគ្នាលក្ខណៈជាគ្រួសារណាឬក៏ជុំគ្នាជាគ្រួសារនៅម៉ោង7ល្ងាចបាទ What did you have for dinner last night
what did you have for dinner last night ចាំនិយាយថាតើអ្នកញ៉ាំអ្វីណាបានញ៉ាំអ្វីសម្រាប់អាហារពេលល្ងាចកាលពីយប់មិញឬក៏កាលពីយប់មិញតើអាហារពេលល្ងាចហ្នឹងគឺអ្នកញ៉ាំអីដែរបាទអញ្ចឹងក៏បានដែរបាទទៅទៀត wash the dishes ក៏ do dishes ចឹងពាក្យពីរហ្នឹងគឺស្មើគ្នាមិនថាលាងចានបាទជាងឧទាហរណ៍ after dinner it's my turn to wash the dishes ចឹងមានថាបន្ទាប់ពីញ៉ាំអាហារពេលល្ងាចរួចហើយគឺវាជាវេនរបស់ខ្ញុំត្រូវលាងចានបាទទៀត can you help me do the dishes please can you help me do dishes please ចឹងមានថាតើអ្នកអាចជួយលាងចានខ្ញុំបានទេបាទតើអ្នកអាចជួយខ្ញុំលាងចានបានទេចឹងពេលយើងអត់ចង់លាងចានចង់គេមកជួយយើងអាចនិយាយ clear នឹងបាន tidy up ឬក៏ clean up មានថារៀបចំឬក៏សម្អាតបាទ tidy up គឺរៀបចំហើយ clean up សម្អាតឧទាហរណ៍ let's tidy up the living room before the guests arrive ចាំបើថាតោះយើងរៀបចំបន្ទប់ living room មានថាបន្ទប់ទទួលភ្ញៀវ room បន្ទប់ living ភ្ញៀវចាំបន្ទប់ទទួលភ្ញៀវមុននឹងភ្ញៀវមកដល់ The children needs to clean up their toys after playing ខ្ញុំថាក្មេងៗគឺត្រូវការសម្អាតរបស់ដែលពួកគេលេងហ្នឹងបន្ទាប់ពីគេលេងបន្ទាប់ពីពួកគេលេងរួចបាទអញ្ចឹង The children need to clean up their toy after playing អញ្ចឹងក្មេងៗត្រូវសម្អាតរបស់ដែលគេលេងហ្នឹងឲ្យហើយបន្ទាប់ពីលេងរួចបាទទៅទៀតគឺ do homework គឺមានថាធ្វើកិច្ចការផ្ទះបាទទៅទៀត my son usually does his homework after dinner ខ្ញុំថាកូនរបស់ខ្ញុំជាធម្មតាគឺធ្វើកិច្ចការងារផ្ទះរបស់គាត់បន្ទាប់ពីញ៉ាំអាហារពេលល្ងាចហើយអញ្ចឹង homework នេះមានន័យថាកិច្ចការគ្រូដែលដាក់ឲ្យមកធ្វើនៅផ្ទះនឹងការ homework បាទទៀត she need help to do her maths homework ខ្ញុំថានាងត្រូវការជំនួយដើម្បីធ្វើកិច្ចការងារផ្ទះផ្នែកគណិតវិទ្យារបស់នាងទៅទៀត spend time with family មានថា clear ហ្នឹងគឺមានថាចំណាយពេលជាមួយគ្រួសារបាទឧទាហរណ៍ evening are a good time to spend time with family ចឹងមានថាពេលល្ងាចហ្នឹងគឺជាពេលដ៏ល្អមួយដើម្បីចំណាយពេលជាមួយគ្រួសារ we like to spend time with family by playing board games ចឹងមកថាពួកយើងគឺចូលចិត្តចំណាយពេលវេលាជាមួយគ្រួសារដោយការលេងហ្គេមនៅលើក្តារខៀន by playing board game board ហ្នឹងគឺមិនថាក្តារខៀនណាលេងហ្គេមនៅលើក្តារខៀនទៅទៀតគឺពាក្យ relax គឺមានថាសម្រាកជាកិរិយាសព្ទចឹងឧទាហរណ៍ after dinner I like to relax on the sofa and listen to music ចឹងមានថាបន្ទាប់ពីញ៉ាំអាហារពេលល្ងាចហើយខ្ញុំចូលចិត្តសម្រាកនៅលើសាឡុងហើយស្ដាប់តន្ត្រីឬក៏ស្ដាប់ចម្រៀង It's important to find time to relax every day
ជំនឿថាវាគឺជាការសំខាន់ណាស់ដើម្បីស្វែងរកពេលវេលាដើម្បីសម្រាកជារៀងរាល់ថ្ងៃទៅគឺពីមើលទូរទស្សន៍ក៏មើលកុនអង់គ្លេសថាមើលទូរទស្សន៍ watch TV watch a movie មិនថាមើលកុនជួនធំ my family sometimes watch TV together after dinner ជំនឿថាគ្រួសារខ្ញុំពេលខ្លះគឺមើលទូរទស្សន៍ជុំគ្នាបន្ទាប់ពីញ៉ាំអាហារពេលល្ងាចហើយឬក៏ពេលខ្លះគ្រួសារខ្ញុំគឺមើលទូរទស្សន៍ជុំគ្នាបន្ទាប់ពីអាហារពេលល្ងាចហើយចឹងបងចឹងក៏បានដែរទៀត let's watch a movie tonight មានន័យថាតោះពួកយើងទៅមើលកុនយប់នេះណា let's watch a movie tonight ជំនឿតោះទៅមើលកុនយប់នេះចឹងតនេះគឺពី read a book read newspaper read magazine មិន magazine ណា magazine ចាំមានថា read a book អានសៀវភៅ read newspaper អានកាសែត read magazine គឺទស្សនាវដ្តីបាទជួនធម៌ I like to read a book before going to sleep ចាំមានថាខ្ញុំចូលចិត្តអានសៀវភៅមុនពេលចូលគេងបាទ My grandfather reads the newspaper every morning ជំនឿថាជីតារបស់ខ្ញុំគឺអានកាសែតជារៀងរាល់ព្រឹកទៀត get undressed ឬក៏ take off clothes ចឹងពាក្យពីរហ្នឹងគឺមានន័យស្មើគ្នាមកថាដោះសម្លៀកបំពាក់ក៏ដោះអាវចេញអីចឹងណាបាទជួនធម៌ it's time to get undressed and put on pajamas ចឹងមានន័យថាដល់ពេលវេលាត្រូវដោះសម្លៀកបំពាក់ហើយស្លៀកខោក៏អាវគេងយប់វិញ he took off his wet clothes immediately to coming in from the rain ចឹងមានន័យថាគាត់បានដោះសម្លៀកបំពាក់ដែលសើមភ្លាមបន្ទាប់ពីគាត់មកដល់ផ្ទះវិញហ្នឹងមកដល់ទាំងភ្លៀងមកដល់នឹងភ្លៀង coming in from the rain មានថាគាត់មកដល់ទាំងភ្លៀងតទៅគឺពី get ready for bed មានថារៀបចំចូលគេងជាឧទាហរណ៍ around 10 p.m. I start to get ready for bed ជំនឿថានៅម៉ោង10ល្ងាចឬក៏ម៉ោង10យប់ខ្ញុំចាប់ផ្ដើមរៀបចំចូលគេង The children get ready for bed by brushing their teeth and putting on pajamas ចឹងមានន័យថាក្មេងៗគឺរៀបចំចូលគេងណាចូលគេងដោយដុសធ្មេញណាដោយដុសធ្មេញហើយនឹងស្លៀកកៅអៅគេងយប់ទៀត go to bed go to sleep មានន័យថាចូលគេងឧទាហរណ៍ I try to go to bed before 11 p.m. on weekdays ចឹងមានន័យថាខ្ញុំព្យាយាមចូលគេងមុនម៉ោង11យប់នៅថ្ងៃធ្វើការនៅថ្ងៃធ្វើការចឹងweekday មានថាថ្ងៃប្រចាំសប្តាហ៍ណាថ្ងៃប្រចាំសប្តាហ៍យ៉ាងវាទឹកប៉ុន្តែ weekday ដល់នេះគឺសំដៅលើថ្ងៃធ្វើការពីច័ន្ទដល់ศุកร์ចឹងច័ន្ទដល់ศุកร์គឺចូលគេងដល់ម៉ោង10ហ្នឹងទៀត after reading for a while I usually go to sleep quickly ជំនឿថាបន្ទាប់ពីខ្ញុំអានសៀវភៅមួយសន្ទុះខ្ញុំជាធម្មតាគឺចូលគេងបានលឿន
ចឹងវីដេអូថ្ងៃនេះយើងរៀនពាក្យទៅនឹងសកម្មភាពចាំថ្ងៃគឺមានប៉ុណ្ណឹងមកជូនអ្នកទាំងអស់គ្នាបាទចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងជូនអ្នកទាំងអស់គ្នាអញ្ចឹងសូមជម្រាបលាអ្នកទាំងអស់គ្នាបាទ